ូមជូនអានិសង្សសច្ចំពាក្យថាសច្ចំក្នុងទីនេះសំដៅដល់ពាក្យពិតពាក្យទៀងត្រង់ពាក្យមិនភូតកុហកផ្ទុយអំពីពាក្យមុសាមុននឹងពណ៌នាអំពីសច្ចំនិងអានិសង្សនៃសច្ចំសូមពិពណ៌នាអំពីមុសាវាទនិងទោសនៃពាក្យមុសាវាទសិនមុសាវាទប្រែថាពាក្យកុហកពាក្យវាចគឺមិនឃើញថាឃើញមិនឮថាឮមិនដឹងថាដឹងជាដើមដោយអ្នកពោលប្រុងនឹងឲ្យអ្នកស្ដាប់ខូចចិត្តទោះអ្នកស្ដាប់ជឿក្ដីមិនជឿក្ដីក៏ហៅថាពាក្យវាចទាំងអស់ពាក្យមុសាវាទកាលចេញនិយាយទៅហើយតែឲ្យផលអាក្រក់ផ្សេងៗជាអាចគឺអ្នកស្ដាប់គេដឹងថានរណានិយាយភូតហើយទុកជាថ្ងៃក្រោយនិយាយត្រង់ក៏គេលែងជឿតាមពិតពាក្យកុហកសូម្បីនិយាយដើម្បីដោះខ្លួនឲ្យរួចចាកភ័យឬដើម្បីបង្រួបបង្រួមអ្នកដទៃឲ្យសាមគ្គីគ្នាក៏មិនត្រូវនិយាយត្រូវនិយាយតែពាក្យត្រង់ត្រង់ចុះព្រោះសំនួនវោហារដែលត្រូវនិយាយឲ្យគេស្ដាប់មានច្រើនល្មមប្រើដែរមិនខ្វះទេទុកជាភូតលេងក៏មិនត្រូវនិយាយត្បិតនាំឲ្យធ្លាប់មាត់និងនាំឲ្យអ្នកស្ដាប់ស្និទ្ធស្នាលហើយនាំគ្នានិយាយភូតលេងតតគ្នាទៅពាក្យភូតកុហកបើមានកម្លាំងច្រើនអាចឲ្យទុះក្នុងចិត្តនេះបើមានកម្លាំងតិចអាចឲ្យទុះនៅក្នុងចិត្តខាងមុខលោកសំដែងថានរណានិយាយភូតកុហកអ្នកនោះទៅកើតនៅក្នុងចិត្តណាណាតែងមានមនុស្សវាចមាត់ឆែបមាត់និងច្រើនមានអ្នកដតីបោកបញ្ឆោតចោតបង្កាច់ដោយពាក្យមិនពិតផ្សេងផ្សេងដោយពាក្យភូតកុហកមានផលអាក្រក់នៅក្នុងអិធិលោកនិងបរលោកដូចពូលមកទើបលោកហៅថាបាបជាអំពើលិមោកអាក្រក់មិនគួរនិយាយអ្នកប្រាជ្ញទាំងឡាយលោកឃើញទុះនៃពាក្យកុហកដោយពូលហមកដោយពូលមកហើយទើបលោកមិនភូតកុហកសោះលោកពូលតែពាក្យសច្ចៈពាក្យសច្ចៈនេះជាពាក្យមានរសជាតិមានគុណភាពខ្ពង់ខ្ពស់ថ្លៃថ្នូរអាចនាំអ្នកនិយាយឲ្យបានសុខចម្រើនឥតមានមោះមីភ័យអន្តរាយនៅក្នុងលោកនេះនិងលោកខាងមុខពុទ្ធភាសិតមួយបទសម្ដែងបញ្ជាក់នូវគុណសម្បត្តិរបស់ពាក្យសច្ចៈថាសច្ចំវេអមតាវាចាពាក្យសច្ចៈជាពាក្យមិនចេះស្លាប់គឺមិនសាបរលាបនាំអ្នកនិយាយឲ្យបានសុខចម្រើនមានគេឈ្មោះល្អជាដរាបជនដែលពោលពាក្យសច្ចៈតែងតែមានអ្នកស្ដាប់ទទួលស្គាល់ថាជាមនុស្សប្រកបប្រជាអាចឲ្យអ្នកផងយកតម្រាប់តាមនិងយកធ្វើជាមុខជាបាទបានកាលបើជនណាបានទទួលកិត្តិយសដូច្នោះហើយលៀបនឹងយកសេចក្តីសុខចម្រើនព្រមទាំងសេចក្តីសរសើរក៏ហូរចូលមកកាន់ជននោះឃើញប្រកបទាន់ភ្នែកនៅក្នុងបច្ចុប្បន្នកាលសច្ចធម៌កាលបើបុគ្គលណាបានកាន់ពុតប្រកបស៊ូលះបង់ជីវិតមិនឲ្យដាច់ដោយភាសិតខ្មែរថាសូវស្លាប់ទៅគប់រស់ធកំបីបង់នោះឯងបុគ្គលនោះទោះបីមានភ័យអន្តរាយដល់ជីវិតក៏អាចរួចដោយសុវត្ថិភាពបានអ្នកប្រាជ្ញបុរាណបាននិទានទុកនៅក្នុងសត្រាអភិធម្ម9បរិឆេទថាសូមជូនរឿងមេគូកូនគូនិងខ្លាកាលពីព្រេងនេះមានសត្វ3គឺមេគូ1កូនគូ1និងខ្លាធំ1ត្រាច់ស្វែងរកអាហារក្នុងព្រៃមួយជាមួយគ្នាខ្លាឃើញមេគូក៏លបសង្គ្រប់ចាប់បានប៉ងនឹងខាំស៊ីតែមេគូអង្វរថាសូមអ្នកអាណិតខ្ញុំបើកឱកាសឲ្យខ្ញុំទៅបំបៅកូនខ្ញុំសិនបំបៅហើយខ្ញុំនឹងត្រឡប់មកឲ្យអ្នកស៊ីពុំខានខ្លាក៏បើកឱកាសឲ្យទៅ
មេគូទៅបំបៅកូនហើយលាកូនគូថាម៉ែត្រូវទៅឲ្យខ្លាស៊ីព្រោះខ្លាបានចាប់ម៉ែបំរុងនឹងខាំស៊ីតែម៉ែអង្វរគេថាមកបំបៅកូនឯងសិនហើយនឹងត្រឡប់ទៅឲ្យគេស៊ីវិញកូនគូថាខ្ញុំក៏ទៅដែរហើយមេគូក៏មិនដើរកូនគូទៅជួបនឹងខ្លាតាមសន្យារបស់ខ្លួនមេគូនឹងកូនគូទៅជួបនឹងខ្លាខ្លារៀបនឹងខាំមេគូស៊ីកូនគូក៏ស្ទុះទៅនិយាយថាម៉ែខ្ញុំមានគុណលើរូបខ្ញុំខ្លាំងណាស់ខ្ញុំសូមសងគុណគាត់សូមអ្នកខាំស៊ីខ្ញុំជាកូនចុះទុកមេខ្ញុំឲ្យរស់នៅវិញវេលានោះខ្លាឃ្លានអាហារខ្លាំងណាស់តែដល់ឃើញមេគូត្រឡប់មកវិញតាមពាក្យសន្យានឹងឃើញកូនគូដឹងគុណមេជាអស្ចារ្យដូច្នោះក៏មានចិត្តអាណិតអាសូរទ្រាំអត់ស្រេកឃ្លានឈប់ស៊ីមេគូនឹងកូនគូនោះហើយសត្វទាំងបីក៏យកគ្នាជាមិត្តសម្លាញ់ត្រាច់ស្វែងរកអាហារក្នុងព្រៃជាមួយគ្នាជាសុខសាន្តរហូតដល់អស់ជីវិតរៀងខ្លួននិទាននេះប្រពន្ធសេចក្តីថាមេគូជាសត្វកាន់សច្ចៈទៀងត្រង់ខ្លាជាសត្វកាន់ខន្តីសេចក្តីអត់ធន់កូនគូជាសត្វកតញ្ញូដឹងគុណអ្នកមានគុណសច្ចំខន្តីកតញ្ញូជាធម៌មានគុណភាពខ្ពង់ខ្ពស់អាចញ៉ាំងអ្នកកាន់អ្នកប្រព្រឹត្តពិតប្រាកដឲ្យរួចរំដោះចាក់ទុកបានសុខដូចពូលមកនេះរឿងនេះចប់តែប៉ុណ្ណេះសូមអនុមោទនា